Tuesday ในตรงนี้ថ្ងៃនេះយើងមករៀនបទយន្តហោះជាតិជាតិអូខេដំបូងគឺយើងបត់វាឲ្យស្របគ្នាសិនមកជាងបត់ចឹងមកណាបងប្អូនឃើញទេអត់ឃើញមើលបត់ចឹងមកហើយយើងអូសវាស្មើយើងរូតវាស្មើទៅមកទៀតបងប្អូនអាចនឹងធ្វើនេះបងប្អូនទាញ fold វាមកឡើងនេះវាបងប្អូនធ្វើមិនបត់វាស្មើស្អាតណាបងប្អូនទាញវាមកណាទាញវាស្មើស្អាតចាំបងប្អូនរូតវាមកបងប្អូនរូតវាមករូតចាំមកទៀតបងប្អូនបត់មកខាងវិញម្ដងណាគឺបត់ឲ្យវាស្អាតតិចមកបត់ចាំមកទៅមកយើងបត់វាមកបត់ឲ្យរូតវាស្មើបន្ទាប់មកយើងរូតវាស្មើចឹងមកស្មើទៅមកបងប្អូនបត់វានេះពីនេះទៀតមកឲ្យចូលឡើងនេះឲ្យដល់ឡើងនេះចឹងបងប្អូនត្រៀមមើលបងប្អូនត្រៀមមើលមកទៅមកទៀតបងប្អូនទាញវា fold វាមកធ្វើម៉េចឲ្យវាស្មើស្អាតដល់នេះណាអូទាញមកទាញវាទាញសកត់វាស្មើតែមកសកត់ស្មើហើយបងប្អូនអូមកណាអូតែញមកណាអូតែញមកឲ្យស្មើស្អាតចឹងណាឲ្យស្មើស្អាតចឹងតែមកបងប្អូនអាចបត់មកខាងមួយទៀតគឺបងប្អូនបត់ដូចខាងនេះចឹងគឺយើងទាញបត់វាមកធ្វើម៉េចឲ្យយើងចាប់វាកន្លែងនៅចុងនេះតិចឲ្យស្មើស្អាតតើមកបងប្អូនទាញរួចវាស្មើដូចហ្នឹងដែរណាទាញស្មើចឹងមកហើយបងប្អូនរូតវាតទៅពេលវាស្មើហើយបងប្អូនរូតវាមកនេះបងប្អូនរូតវាមកមកទាញវាស្មើណាដើម្បីឲ្យមានរូបរាងវាកាន់តែស្អាតរូបរាងវាកាន់តែស្អាតហើយតើមកយើងធ្វើមកទៀតតើមកយើងទាញវាណាទាញវាចាំមកយើងបត់ចូលគ្នាបងប្អូនមើលណាគឺយើងបត់ចូលគ្នាមកណាបត់ចូលគ្នាបត់ចឹងមកបត់ទៅមិនបត់ឲ្យស្អាតណាបត់ទៅមិនឲ្យវាចេញជារូបរាងឲ្យស្អាតមែនតើណាតើមកទៀតបងប្អូនទាញវាមកទាញវាស្អាតចឹងទាញវាស្អាតហើយមកបងប្អូនមើលឃើញថាតើយើងគួរយកចុងប៉ុណ្ណាយើងយកដល់នេះឬក៏ត្រឹមនេះអានឹងតាមការកំណត់របស់យើងទេដល់នេះខ្ញុំយកចំណុចត្រឹមប៉ុណ្ណាគឺចំណុចដែលដើមគឺត្រង់ប៉ុណ្ណានេះតែត្រឹមនេះណាជាងបន្តមកខ្ញុំទាញបត់នោះកាន់ឡើងនៅជាប់បងប្អូនកាន់វាជាប់ចឹងមកទៅមកបងប្អូនទាញវាណាបងប្អូនទាញវាចឹងមកណាទាញហ្នឹងទៅមកបងប្អូនទាញមកប៉ុណ្ណឹងមកបងប្អូនទាញវាចឹងមកទាញវាស្អាតចឹងមកទៅបងប្អូនរូតវាមករូតវាស្អាតចឹងរូតវាស្អាតចឹងទៅមកខាងទៀតយើងបត់បានមកខាងហើយគឺយើងបត់ជួយមកខាងទៀតគឺត្រឹមនឹងដូចគ្នាគឺយើងត្រឹមនឹងដូចគ្នាចាំមកបងប្អូនទាញវាមកទាញវាធ្វើឲ្យស្មើនេះស្មើនឹងគឺយើងបត់វាមកស្មើនេះមកទៅមកបងប្អូនទាញវាទាញវាធ្វើឲ្យស្មើនេះទាញវាស្មើយ៉ាងណាទៅមកយើងរូតវាស្មើទៅវារូតវាស្មើឃើញទេពេលនេះវាចេញរូបប៉ុន្តែវាចេញជារូបរាងនេះមួយចឹងយើងចង់បានដូចគេនេះចង់បាននេះវាចេញអានេះមកអញ្ចឹងណាចេញកតុយវាមកអញ្ចឹងតែយើងធ្វើយ៉ាងម៉េច
ដើម្បីឲ្យបានដូចគេអញ្ចឹងបងប្អូនអាចតាមដានមើលគឺទី1ហើយយើងបត់វាទៅវិញមកបត់ប៉ុណ្ណេះមកហើយបងប្អូនបត់ប៉ុណ្ណឹងមកហើយបងប្អូនទាញវាបត់វាធ្វើម៉េចនេះបងប្អូនបត់ហ្នឹងឲ្យវាបត់ចឹងណាហ្នឹងបត់ធ្វើឲ្យវាស្មើនឹងមកបត់ស្មើនឹងញ៉ាំបងបត់ស្មើវាមកតមកទៀតដែលយើងធ្វើយ៉ាងម៉េចយើងនឹងបត់ស្មើហើយយើងលាតមកវាមកលាតមកគឺយើងបត់ចេះណាបងប្អូនឃើញទេបត់ចឹងមកបត់ចឹងមកបងប្អូនជាបត់វាចូលចឹងមកបត់ធ្វើម៉េចឲ្យវាចូលហើយតមកយើងបត់វាចូលនេះសិនបងប្អូនទាញវាចេះមកហ្នឹងហើយទាញវាទាញវាតមកវាយើងត្រឹមនេះទេទាញវាចឹងណាបងប្អូនទាញវាធ្វើម៉េចឲ្យបានចូលចឹងមកបងប្អូនទាញវាប៉ុណ្ណឹងណាទាញមកអញ្ចឹងយើងបត់វាដោយសារតែវាយើងបត់មិនខុសតិចបងប្អូនអាចច្រឡំគឺយើងអញ្ចឹងយើងដោយសារតែយើងបត់វាខុសតិចច្រឡំបងប្អូនច្រឡំមិនច្រឡំតិចណាបងប្អូនគឺយើងបត់យើងបត់ចូលប៉ុណ្ណេះមកមិនច្រឡំអញ្ចឹងយើងបត់វាឲ្យចូលប៉ុណ្ណឹងមកបងប្អូនមិនច្រឡំណាឥឡូវយើងបត់នោះទៀតយើងបត់ឲ្យវាចូលប៉ុណ្ណឹងមកតមកទើបឲ្យវាចេញជារូបហ្នឹងបានណាតមកទៀតយើងធ្វើម៉េចយើងនេះទាញវាចឹងណាបងប្អូនទាញអាហ្នឹងឲ្យវាចំគឺថាយ៉ាងមកឃើញទេវាចេញចឹងមកឲ្យចេញជារូបចឹងចេញជារូបចឹងមកតមកទៀតបងប្អូននឹងឃើញវាតែយើងគឺធ្វើយ៉ាងម៉េចយើងទាញវាចឹងមកបងប្អូនឃើញទេចឹងនៅពេលនេះវាចេញជារូបយន្តហោះណារូបយន្តហោះមួយគឺ fighter jet ឃើញទេបងប្អូនឲ្យមើលឃើញស្អាតស្រឡាងស្អាតមែនទែននៅពេលដែលយើងបត់វាហើយចឹងទៅគឺស្អាតមែនទែនយើងមានកន្ទុយវានេះណាកន្ទុយវានេះគឺហើយយើងមើលរូបរាងរបស់វាស្រួចអូតូម៉ាទិកជាងយើងអាច copy ចឹងយើងមើលរូបរាងពីរហ្នឹងគឺដូចគ្នារូបរាងពីរហ្នឹងដូចគ្នាណារូបរាងពីរហ្នឹងដូចគ្នាអត់ខុសគ្នាទេអានេះគ្រាន់តែយើងបត់ឲ្យវាចូលមុខក៏ប៉ុន្តែយើងអត់បានបត់ចូលមុខទេគឺយើងដាក់វាអញ្ចឹងតែម្ដងអញ្ចឹងឧទាហរណ៍ថាបងប្អូនចង់ទាញវាឲ្យមានក្បាច់ចេះទៀតបងប្អូនអាចបងប្អូនកំណត់មកបងប្អូនបត់ចឹងមកនឹងឲ្យវាមើលឃើញថាមើលទៅវាស្អាតចឹងបងប្អូនបត់នៅនឹងមួយខាងហើយយើងបត់ខាងនេះមួយខាងទៀតធ្វើមើលស្មើគ្នាណាបងប្អូនដើម្បីឲ្យវាមើលទៅស្អាតបើយើងបត់ឲ្យស្មើគ្នាស្អាតទេតោះមកយើងមើលឃើញទេបងប្អូនចង់ក្រឡេកមើលបងប្អូនមើលឃើញទេស្អាតមែនតើអាហ្នឹងគឺរបៀបនៃការបត់ fighter jet ណា fighter jet ហើយវាភាពងាយស្រួលសម្រាប់យើងហើយយើងរៀនទៅរៀនឲ្យចេះតើមកនេះគឺជាគំនិតច្នៃប្រឌិតរបស់យើងដែលយើងធ្វើយ៉ាងម៉េចឲ្យវាស្អាតធ្វើយ៉ាងម៉េចឲ្យលយធ្វើយ៉ាងម៉េចឲ្យវាមើលទៅមានភាពតាក់ទាញណាមានភាពតាក់ទាញអញ្ចឹងធ្វើទៅវាមានភាពតាក់ទាញសម្រាប់ពេលដែលយើងចាប់ផ្ដើមបត់ចំហ Okay, if you like this video, please like, share, comment, and especially subscribe to my channel, and you will get more video from day to day. Okay, thank you for watching.